បាទហើយយើងបន្តព័ត៌មានពាក់ព័ន្ធនឹងក្រសួងអភិវឌ្ឍន៍ជនបទវិញម្តងគឺបានលើកឡើងថាអត្រាគ្រប់គ្រងក្នុងការប្រើប្រាស់បង្គុនអនាម័យនៅតាមទីជនបទមានការកើនឡើងច្រើនជាងមុនមន្ត្រីជាន់ខ្ពស់នៃក្រសួងអភិវឌ្ឍន៍ជនបទបានលើកឡើងថាអត្រាគ្រប់ដប់នៃការប្រើប្រាស់បង្គុនអនាម័យនៅតាមទីជនបទមានការកើនឡើងច្រើនជាងមុនដោយសារតែប្រជាពលរដ្ឋមានការយល់ដឹងនិងមានការចូលរួមលុបអំបត្តិនឹងការបន្តបងពេះវាលពេះកាលហើយផ្លាស់ប្តូរទៅនឹងការមកប្រើប្រាស់នៅបង្គុនអនាម័យចំនួនវិញ ក្នុងសិក្ខាសាលាផ្សព្វផ្សាយស្ដីពីការអនុវត្តកម្មវិធីសហគមន៍ដឹកនាំអនុវត្តអនាម័យការ២ថ្មីថ្មីនេះអេដាមទ្រីមេងរដ្ឋលេខាធិការក្រសួងអភិវឌ្ឍន៍ជនបទបានមានប្រសាសន៍ថាការគ្រប់គ្រងដំដប់ផ្នែកអនាម័យនៅក្នុងវិស័យនាចកកម្ពុជាមានកម្រិតធៀបនៅឡើយបើប្រៀបធៀបជាមួយនឹងបណ្ដាប្រទេសនៅក្នុងតំបន់ ប៉ុន្តែចាប់តាំងពីឆ្នាំ2008រហូតមកទល់ពេលនេះតាមការកត់សម្គាល់ឃើញថាការប្រើប្រាស់បងគុណអនាម័យទៅតាមទីជនបទរបស់ប្រជាពលរដ្ឋមានការកើនឡើងគួរឱ្យកត់សម្គាល់អេដាមបានបញ្ជាក់ទៅថាតាមរយៈការផ្សព្វផ្សាយអប់រំរបស់ក្រសួងស្ថាប័ននិងអង្គការពាក់ព័ន្ធបានធ្វើឱ្យមានការផ្លាស់ប្តូរនិងជួយលើកកំពស់ការយល់ដឹងរបស់ប្រជាពលរដ្ឋទាក់ទងនឹងការប្រើប្រាស់ទឹកស្អាតនិងអនាម័យតាមទីជនបទពិសេសបងប្អូនប្រជាពលរដ្ឋមានការយល់ដឹងច្បាស់ពីការការពីសុខភាព លោកហងហ៊ីប៊ុនណាអ្នកឯកទេសទឹកស្អាតនិងអនាម័យនៃអង្គការ Clean អន្តរជាតិប្រចាំនៅវិទ្យាស្ថានចាក់កម្ពុជាបានបញ្ជាក់ថាបទទូទាំងប្រជាប្រិយរដ្ឋមានការផ្លាស់ប្ដូរអរិយាបថប៉ុន្តែការយល់ដឹងនៅមានកម្រិតនៅឡើយពិសេសប្រជាប្រិយរដ្ឋនៅតំបន់ដាច់ស្រយាលមានការប្រឈមខ្លាំងពាក់ព័ន្ធនឹងអនាម័យដែលបណ្ដាលឲ្យកម្មាប្រជុំនឹងការរាករុសប៉ះពាល់ដល់សុខភាពសូមបញ្ជាក់ថា កាម្ពុជាគម្រោងដឹកនាំអនាម័យរបស់អង្គការ Clean International ចូលរួមសហការជាមួយក្រសួងអភិវឌ្ឍជនបទបានអនុវត្តតាំងពីឆ្នាំ2011រហូតដល់2016ដែលចំណាយថវិកា6លានដុល្លារអាមេរិកសម្រាប់អនុវត្តគោលដៅខេត្តចំនួន5គឺខេត្តកណ្ដាលខេត្តស្វាយរៀងខេត្តតាកែវខេត្តកំពង់ស្ពឺនិងខេត្តកំពង់ចាម បាទនេះគឺជាការរួមចម្លែករបស់អង្គការក៏ដូចជាក្រសួងអភិវឌ្ឍន៍ជនបទដើម្បីធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋនឹងក៏មានមង្គលអនាម័យប្រើប្រាស់បានព្រមត្រូវត្រូវគុំពេះវិាពេះការដែលអាចឲ្យមានជំងឺរាករូសនោះបាទយើងបញ្ចប់ព័ត៌មានតែប៉ុណ្្នឹងចុះយើងបន្តព័ត៌មាននៅខេត្តប្រស័យអនុបន្ទិចគឺ